bong thau men pu hay a ri ba ki ha bong thau ri a ba ri sa ei ba ri che ko tiet ya ko tiet ba ri o ti no bo no អត់ផុសវីដេអូអានឡើងអស់មកហើយគួរបានអត់ចាំអត់ដល់កាមេរ៉ាចេញទេទុកអឺពូជាវ៉ាយទេហើយវ៉ាយទេមកវិញយើងទៅប៉ាវទៅទិញទុកខោស្អាតតែហ្នឹងពេលគេដាក់រីកាត់ប្រកាច់ទៅពីណាគេណែបន្តនេះណាគេទិញទៅប៉ាវអាប់ពេលបងណាបែរណា